សោកនាដកម្មដ៏ពិតប្រាកដមួយរបស់មនុស្សគឺពេញមួយជីវិតរបស់គាត់មិនដែលប្រឹងធ្វើអ្វីមួយឲ្យអស់ពីសមត្ថភាពរបស់ខ្លួនឡើយគាត់មិនដែលបញ្ចេញឲ្យអស់នូវសក្តានុពលនិងមិនដែលហ៊ានឈរឲ្យអស់ពីកម្ពស់របស់ខ្លួនដោយមិនចូលចិត្តពាក្យសោកនាដកម្មនេះខ្ញុំក៏សម្រេចចិត្តបញ្ចេញការប្រឹងប្រែងជាអតិបរមាដូច្នេះហើយខ្ញុំក៏តាំងចិត្តធ្វើអ្វីមួយឲ្យអស់ពីក្នុងខ្លួនតែម្ដងគ្មាននរណាម្នាក់បានឮពីការតាំងចិត្តរបស់ខ្ញុំឡើយហើយក៏គ្មានសំឡេងទះដៃអបអរសាទរព្រោះវាគឺជាសង្គ្រាមក្នុងខ្លួនរបស់ខ្ញុំដែលខ្ញុំកំពុងប្រយុទ្ធដើម្បីយកឈ្នះលើចិត្តខ្លួនឯងក្នុងរយៈពេលដ៏ខ្លីអ្នកត្រូវចេះវាមុនពេលអ្នកអាចដើរហើយអ្នកត្រូវរៀនបោកដកកូនចែកមុននឹងចាប់ផ្ដើមរៀនពេជ្រកណិតប្រសិនបើអ្នកចង់មានការផ្លាស់ប្ដូរណាមួយក្នុងជីវិតកន្លែងដែលត្រូវចាប់ផ្ដើមមុនគេគឺខ្លួនអ្នកមិនមែនឪពុកម្ដាយសង្សាររដ្ឋាភិបាលឬគ្រូបង្រៀនរបស់អ្នកឡើយរាល់ការផ្លាស់ប្ដូរទាំងឡាយគឺត្រូវផ្ដើមចេញពីខ្លួនអ្នកជានិច្ចដែលគេហៅថាពីក្នុងមកក្រៅមិនមែនពីក្រៅមកក្នុងនោះទេនៅក្នុងសង្វៀនជីវិតមុននឹងអាចយកឈ្នះលើអ្នកដទៃអ្នកត្រូវយកឈ្នះលើខ្លួនឯងជាមុនសិនមានន័យថារាល់ការផ្លាស់ប្ដូរទាំងអស់គឺត្រូវចាប់ផ្ដើមពីខ្លួនអ្នកខ្ញុំនៅចងចាំអត្ថបទមួយដែលមានន័យថាពេលនៅក្មេងមិនទាន់ដឹងអីក្តីស្រមៃរបស់ខ្ញុំគ្មានព្រំដែនឡើយគឺខ្ញុំស្រមៃចង់ផ្លាស់ប្ដូរពិភពលោកនេះទាំងមូលពេលធំដឹងក្តីខ្ញុំចាប់ផ្ដើមចេះគិតវែងឆ្ងាយទើបខ្ញុំដឹងថាពិភពលោកនេះមិនផ្លាស់ប្ដូរឡើយខ្ញុំក៏សម្រេចចិត្តដំរំក្តីស្រមៃរបស់ខ្លួនឲ្យខ្លីជាងនេះបន្តិចគឺចង់ផ្លាស់ប្ដូរត្រឹមប្រទេសរបស់ខ្ញុំតែវាក៏ដូចគ្នាដែរគឺគ្មានអ្វីផ្លាស់ប្ដូរតតែសោះពេលចូលដល់វ័យចំណាស់ខ្ញុំមានក្តីប្រាថ្នាមួយចង់ក្រោយគឺខ្ញុំសម្រេចចិត្តចង់ផ្លាស់ប្ដូរត្រឹមគ្រួសាររបស់ខ្ញុំប៉ុណ្ណោះប៉ុន្តែព្រះជាម្ចាស់អើយពួកគេក៏គ្មានអ្វីផ្លាស់ប្ដូរដែរហើយឥឡូវនេះពេលកំពុងដេកនៅលើគ្រែមរណៈទើបខ្ញុំភ្ញាក់ខ្លួនប្រហែលនេះជាលើកដំបូងក្នុងជីវិតរបស់ខ្ញុំប្រសិនបើខ្ញុំផ្លាស់ប្ដូរខ្លួនឯងជាមុនពេលនោះវានឹងក្លាយទៅជាគំរូល្អដែលធ្វើឲ្យខ្ញុំមានឥទ្ធិពលលើគ្រួសាររបស់ខ្ញុំហើយចេញពីការលើកទឹកចិត្តនិងការគាំទ្ររបស់ពួកគេខ្ញុំប្រហែលជាអាចរួមចំណែកធ្វើឲ្យប្រទេសរបស់ខ្ញុំល្អប្រសើរឡើងហើយនោះណាទៅដឹងទៅថាខ្ញុំប្រហែលជាធ្វើឲ្យពិភពលោកនេះផ្លាស់ប្ដូរផងក៏ថាបាននេះគឺជាចំណុចសំខាន់ក្នុងមេរៀននេះការផ្លាស់ប្ដូរតែងចាប់ផ្ដើមពីក្នុងមកក្រៅគឺចាប់ផ្ដើមពីមនុស្សតែម្នាក់ដែលនៅក្នុងកញ្ចក់នេះជំពូកនេះនិងជំពូក3បន្តទៀតនឹងបង្រៀនអ្នកឲ្យធ្វើការលើខ្លួនឯងនិងធ្វើការលើអត្តចរិតផ្ទាល់ខ្លួនឬហៅថាការយកឈ្នះលើខ្លួនឯងចំណែក4ចម្ពោះទៀតនឹងបង្រៀនឲ្យអ្នកធ្វើការលើទំនាក់ទំនងសង្គមឬហៅវាថាការយកឈ្នះលើអ្នកដទៃមុននឹងមួយចូលជ្រៅទៅកាន់ទម្លាប់ទី1ចូលពិនិត្យមើលបន្តិចសិនដើម្បីឲ្យដឹងថាតើអ្នកអាចចាប់ផ្ដើមកសាងទំនុកចិត្តនឹងការយកឈ្នះលើខ្លួនឯងឲ្យបានលឿនដោយវិធីណាគណនីសន្សំខ្លួនឯងតើអ្នកមានអារម្មណ៍ថាខ្លួនឯងដូចគណនីសន្សំប្រាក់នៅធនាគារដែរឬទេយើងអាចហៅគណនីសន្សំនេះថា personal bank account ឬអាចនិយាយជាភាសាខ្មែរថាគណនីសន្សំខ្លួនឯងគឺដូចទៅនឹងការដាក់ប្រាក់សន្សំនៅធនាគារដែរអ្នកអាចដាក់សន្សំតែក៏អាចដកចេញពីគណនីអ្វីដែលអ្នកដាក់ចូលទៅក្នុងគណនីសន្សំខ្លួនឯងនេះគឺមិនមែនជាលុយឡើយរបស់ដែលអ្នកដាក់ចូលក្នុងគណនីនេះបានគឺការគិតការនិយាយនិងទង្វើរបស់អ្នកឧទាហរណ៍ពេ
លខ្ញុំតាំងចិត្តធ្វើតាមពាក្យសន្យាអ្វីមួយខ្ញុំទទួលបាននូវអារម្មណ៍ថាគ្រប់គ្រងខ្លួនឯងបានហើយអារម្មណ៍នេះគឺជាការដាក់សន្សំមួយទៅក្នុងគណនីសន្សំខ្លួនឯងរបស់ខ្ញុំផ្ទុយមកវិញបើខ្ញុំក្បត់ពាក្យសន្យារបស់ខ្លួនខ្ញុំនឹងទទួលបាននូវអារម្មណ៍ខកចិត្តហើយអារម្មណ៍នេះក៏ប្រែជាការដកចេញពីគណនីសន្សំខ្លួនឯងទៅវិញដូច្នេះខ្ញុំសូមសួរអ្នកមួយសំណួរតើគណនីសន្សំរបស់អ្នកស្ថិតនៅក្នុងកម្រិតណាតើអ្នកជឿជាក់នឹងមានទំនុកចិត្តលើខ្លួនឯងបានកម្រិតណាតើគណនីសន្សំអ្នកពេញឬក៏ទទេស្អាតខាងក្រោមនេះគឺជាសញ្ញាមួយចំនួនដែលអាចជួយអ្នកឲ្យវាស់វែងនៅកម្រិតគណនីសន្សំរបស់អ្នកបាននេះជារោគសញ្ញាមិនល្អមួយចំនួនដែលអាចបង្កជំងឺដល់គណនីសន្សំរបស់អ្នកងាយត្រូវបានអូសទាញពីមិត្តភ័ក្តិឬមនុស្សជុំវិញខ្លួនញោមញីដោយអារម្មណ៍ធ្លាក់ទឹកចិត្តនិងគិតថាខ្លួនឯងអន់ជាងគេបារម្ភហួសហេតុពេកអំពីទស្សនៈរបស់អ្នកដទៃមកលើខ្លួនធ្វើពើងទ្រូងព្រោះតែចង់លាក់បាំងអារម្មណ៍ភ័យខ្លាចរបស់ខ្លួនងាយនឹងមានអារម្មណ៍ច្រណែននៅពេលនរណាម្នាក់នៅជិតខ្លួនទទួលបានជោគជ័យបំផ្លាញខ្លួនឯងដោយការសេពគ្រឿងញៀនបំផ្លាញទ្រព្យសម្បត្តិសាធារណៈឬចូលក្រុមជាមួយក្មេងពាលជាដើមសញ្ញាមួយចំនួនដែលបង្ហាញថាគណនីសន្សំរបស់អ្នកមានសុខភាពល្អគឺមានម្ចាស់ការលើខ្លួនឯងនិងមិនងាយរងសម្ពាធពីមិត្តភ័ក្តិឬមនុស្សជុំវិញខ្លួនមិនខ្វាយខ្វល់ចង់ឲ្យខ្លួនឯងល្បីល្បាញហួសហេតុពេកមើលទៅជីវិតក្នុងទស្សនៈវិជ្ជមានជឿជាក់លើខ្លួនឯងត្រូវបានអូសទាញដោយគោលដៅជីវិតរីករាយនឹងជោគជ័យរបស់អ្នកដទៃប្រសិនបើគណនីរបស់អ្នកស្ថិតក្នុងកម្រិតទាបនៅឡើយចូលកុំអះអស់សង្ឃឹមដោយគ្រាន់តែសន្សំចាប់ពីថ្ងៃនេះទៅម្ដង1ដុល្លារ5ដុល្លារ10ដុល្លារឬ25ដុល្លារទីបំផុតអ្នកប្រកាសជាទទួលបាននៅទំនុកចិត្តពីខ្លួនឯងជាក់ជាមិនខានការដាក់សន្សំតិចតិចតែឲ្យបានជាប់និងឲ្យបានយូរគឺជាមធ្យោបាយមួយដើម្បីព្យាបាលគណនីនេះឲ្យមានសុខភាពល្អប្រសើរក្រោយការជួយជ្រោមជ្រែងរបស់យុវជនជាច្រើនខ្ញុំបានរៀបចំបញ្ជីមួយដែលបង្ហាញអំពីរបស់សន្សំចំនួន6ប្រភេទទី1ការរក្សាពាក្យសន្យារបស់ខ្លួនទី2ធ្វើល្អទោះតិចតួចក៏ដោយទី3ទន់ភ្លន់ចំពោះខ្លួនឯងទី4ស្មោះត្រង់ទី5សាកកម្លាំងឡើងវិញទី6ប្រើទេពកោសលរបស់ខ្លួន1រក្សាពាក្យសន្យារបស់ខ្លួនតើអ្នកធ្លាប់មានមិត្តដែលកម្រនិយាយមាត់ណាមាត់នឹងដែរឬទេពួកគេសន្យាថាទូរស័ព្ទមករកអ្នកតែពួកគេអត់ធ្វើពួកគេសន្យាថាមកយកអ្នកទៅលេងកីឡាហើយពួកគេក៏ភ្លេចមួយរយៈក្រោយមកអ្នកក៏លែងទុកចិត្តពួកគេហើយពាក្យសន្យារបស់ពួកគេក៏ប្រែជាគ្មានន័យដូចគ្នាអារម្មណ៍នេះនឹងកើតមកលើអ្នកប្រសិនជាអ្នកចូលចិត្តសន្យានឹងខ្លួនឯងតែក្បត់ពាក្យសន្យានោះម្ដងហើយម្ដងទៀតឧទាហរណ៍ថាជាញឹកញាប់អ្នកក្បត់ពាក្យសន្យានឹងខ្លួនឯងថាក្រោកនៅម៉ោង6ព្រឹកឬក៏ពេលទៅដល់ផ្ទះអ្នកនឹងធ្វើកិច្ចការសាលាភ្លាមមួយរយៈក្រោយមកការក្បត់ដល់តិចតួចនេះនឹងធ្វើឲ្យអ្នកលែងទុកចិត្តលើខ្លួនឯងជាក់ជាមិនខានគួរចាត់ទុកពាក្យសន្យានឹងខ្លួនឯងថាមានសារៈសំខាន់ដូចទៅនឹងការសន្យាជាមួយមនុស្សណាម្នាក់ដែលយើងគោរពបំផុតក្នុងជីវិតបើអ្នកមានអារម្មណ៍ថាមិនអាចគ្រប់គ្រងជីវិតទាំងមូលបានចូលផ្ដោតលើរបស់ម្យ៉ាងដែលអ្នកអាចគ្រប់គ្រងបាននោះគឺខ្លួនឯង
Chô bong kát ká sân giá hơi trở rẽ xa vì ở chuộm. Chô chấp đàm bì ká tăng chất tôi đại miệng đầm lai trăm đọc đô la. Cứ chưa tùm hôm đại nẹ đơn cho bà tha, nẹ ai xâm rạch bán. Vì đôi chì ká tăng chất nhằm à hà sọ cập hiệp ở bán khăn ông thay nì chì đàm. Bần tố bì ko sang tùm nốt chất lơ khuôn ai mùi cùng rật hơi, nẹ có ai chấp đàm đã sân xóm nơ ká sân giá thông thông. Đại miệng đồng lai 10 đô la. Đôi chìa ca xâm rách chất đau chanh bị xong xa mình lỗ. Rư cô ca tốt công hân mình khăn nâng bốn đại dô rộ bò nẹ từ pra đôi miệng ca ạ nụ nhạt. Pì, thơ lỗ tua tích tuốt cò đòi. Có nhóm nơi chăm bồ dục mùi rộ bò cổ bết phân này vì coi chờ rực mà nẹ. Quát ban sổ xê thà, bồ sân bò nẹ miên à rộng thà ở công lãng chất. Vì thi phía bàn mùi đai lọ bóng phót cư trợ thơ ở với mùi xâm rạp nẹ đột tầy. Ta hẹt ở với tử. Prua tùng vợ bàm ní thơ ở nẹ bà đọt à rõm tự krau. Plech ọ nư à rõm khang khăn khăn luôn. Bé dương thơ ở với mùi xâm rạp nẹ đột tầy. Vì mình nghe thơ ở dương miên à rõm thật lẹ tất chất nụ tì. Tôi mộc vĩnh vì bài chữ thơ ở dương miên à rõm thạ. Khluôn anh chìa mà nụ ọ cha tự vĩnh. Khá nhóm chăm thằng ngày mùi nốt bê khá nhóm ông côi rung chăm ca chanh đồng ná nơi ạ ká xa dân thàn. Khá nhóm miên ả rõm sở sài mến tên bố khá nhóm miên xâm bọt dân hó đài miên còn lại ông côi nơi khá nông class A. Class A miên cao ấy ông côi thông tù liề. À hà có chứng ánh, hai nẹ bông ra có rù rìa rẹ tẹp phong đài. Môn bê chanh đồng ná khá nhóm khơi sở trời mà nẹ dù ấy văn chí trả ơn. Rõm tàng miền bố con mà nẹ đai cầm bông dông tiệt phong. Chạy đón khá nhóm tập an xịp hờ mươi cơ ba chọc, đai nị dây ông bì ca bộ bật ông bơ lõ mình thà viết chi ở vầy cò đòi. Bê nút khá nhóm sạp tài lưu xăm bánh chì nhẹ rộ bọc khá nhóm bên chìa khá nhóm thà. Anh bật chì ọt chật mên, mấy cô mình áo xăm bọt anh tờ niếng. Khá nhóm không bỏ chàng chư mùi xuân tu chật ni mùi rồi dạ thùng. Tại tì bên chóp, khá nhóm có cho chánh. Ất tốt nẹ sợi, mơ tơ nẹ sợi bảo hai chị trơ ca xâm bót class A ní tràn chừng khá nhóm. Khá nhóm đăng thà, ca thơ đồng nào chừng mùi côn vì bị bạc bần nà. Nẹ sợi ách bà đô xâm bót ông côi ní chừng mùi khá nhóm ban. Nẹ nì dây mèn rứ, niếc bánh chạc. Mèn hơi, xâm rạp khá nhóm cư mình ấy tê, khá nhóm cổ anh ta thơ đồng nào đàm bầy bóng pinh ca nghe tay bần nọ. Anh chân khi nhóm ổ con chả nà, nẹ bật chia chất lọ mẹn tên. Nhiêng này dây háo dương có bắt đầu xâm bọt khả nìa. Bé thơ đồng ná khi nhóm sợ bài chất nà, đại bàn khơi nhiêng ổng côi nơ cao ấy class A. Tam bật tớ cao ấy tì mập hầy buồn bí rư cao ấy nà môi cổ đói đôi chìa mình khó khả nìa nụ tì. Cái mô khi nhóm cao chất trong đơn khẳng, cứ trong đơn thà nhiêng miên ả rõm dàng mạch đài. Đợt chân này hỏi khá nhóm có ngớp từ lụi mờ niêng tam chân lo vàng nôn đại kê đạp bằng. Khá nhóm khơi anh tàng pin nẹ mở đài côn cùng bóng kênh lụi dàng sửa nơi lơ cả gây class A. Đại thông tù liấy nâng bảo cóp đôi pha sọ cập hiểm. Thơ ở khá nhóm miên ả rõm đôi tổ tù ban lôi mùi liên đô la anh chân. Đợt chân này khá nhóm nâng thơ tùng vơ lọ bài ní to từ tiền. 7. Tôn phlôn chôm bố khluôn anh. Tôn phlôn chôm bố khluôn anh miền này tràn giang. Vì ai miền này thà, cho công bằng không khluôn anh ở khai chìa mà nụ lọ ịt chó, ở khan tại ban nơi bật xa anh. Bà sân nẹ chìa bà ca đại rịch dư chương kế, cho ọt thầm một, nâng bà đó bê lao khluôn anh đàm bầy rịch lụt lùa. Vì có miền này thà, cho riêng sao chung bố tùng vớ chút li lia đại nẹ bàn thờ. Tôn phlôn chung bố khuôn ánh có miền này thà, cho ọt áo ọt khuôn ánh không bê đại miền à rõm trò bốc trò bò. Ta nô nà mình thọp thờ khó. Dương cua riêng bị cầm hò rõ bọc khuôn ánh. Bọn tái, dương mình cua xong bông có ba khuôn ánh mà đồn hai mà đồn tiết, bố tay cầm hò nà mùi lời. Ất đất tự cá cứ chìa ở vây đại bàn cần lòng phó tờ hời. Đôi chân nế, cho tùm lẹo vi cháu là hời bần to đồng ná tờ mục tiền. Cho bỏ cháu nơ con tọc ta đầy nôm xâm nang ạc rõ ní tờ khăn ông thông xâm rạm tờ cho.
រៀនស្រឡាញ់ខ្លួនឯងគឺជាការស្រឡាញ់មួយដ៏មានតម្លៃបំផុតលើសពីអ្វីទាំងអស់4ស្មោះត្រង់កាលពីថ្ងៃមុនខ្ញុំមើលវចនានុក្រមដើម្បីរកពាក្យដែលមានន័យដូចទៅនឹងពាក្យស្មោះត្រង់ហើយនេះគឺជាពាក្យមួយចំនួនដែលខ្ញុំរកឃើញគឺសុចរិតភាពមិនពុករលួយសេចក្តីថ្លៃថ្នូរស្រឡាញ់សេចក្តីពិតមិនប្រែប្រួលចិត្តត្រង់ទៀងត្រង់ពិតប្រាកដត្រូវតាមសីលធម៌នេះសុទ្ធជាពាក្យដែលយើងអាចអនុវត្តតាមមែនទេស្មោះត្រង់មានច្រើនប្រភេទទី1គឺស្មោះត្រង់ចំពោះខ្លួនឯងពេលមនុស្សមើលមកអ្នកតើពួកគេយល់ថានេះគឺជាអត្តចរិតពិតរបស់អ្នកឬក៏សម្ដែងខ្ញុំគិតថាបើខ្ញុំចេះតែខ្លែងបន្លំធ្វើអ្វីដែលមិនមែនជាលក្ខណៈធម្មជាតិរបស់ខ្លួនខ្ញុំមានអារម្មណ៍មិនស្រួលក្នុងចិត្តសោះហើយទង្វើបែបនេះគឺជាការដកចេញពីគណនីសន្សំទៅវិញខ្ញុំពេញចិត្តឃ្លានៃបទចម្រៀងមួយបទដែលមានន័យថាធ្វើល្អឲ្យត្រូវចិត្តខ្លួនឯងដើម្បីខ្លួនឯងប្រសើរជាងក្បត់ចិត្តខ្លួនឯងដើម្បីផ្គាប់ចិត្តអ្នកដទៃទី2គឺស្មោះត្រង់នឹងទង្វើរបស់ខ្លួនតើអ្នកស្មោះត្រង់ពេលនៅសាលារៀនស្មោះត្រង់នឹងឪពុកម្ដាយឬស្មោះត្រង់នឹងនាយកក្រុមហ៊ុនរបស់អ្នកដែរឬទេប្រហែលជាអ្នកអាចខ្វះភាពស្មោះត្រង់កាលពីអតីតកាលព្រោះខ្ញុំគិតថាយើងម្នាក់ៗសុទ្ធតែមានទោះបីតិចឬច្រើនក្តីដូច្នេះចូលព្យាយាមធ្វើជាមនុស្សស្មោះត្រង់ម្នាក់ព្រមទាំងសាក់លបងកត់ចំណាំថាពេលដែលធ្វើទង្វើស្មោះត្រង់ម្ដងវាធ្វើឲ្យអ្នកមានអារម្មណ៍បែបណាចូលចាំថាអ្នកមិនអាចមានអារម្មណ៍ល្អទៅរួចទេបើអ្នកធ្វើអ្វីមួយខុសរាល់ទង្វើស្មោះត្រង់គឺជាការដាក់សន្សំនៅក្នុងគណនីសន្សំរបស់អ្នកហើយវានឹងបង្កើនធម៌ពលឲ្យអ្នកថែមទៀតផងដូចឃ្លាមួយនិយាយថាកម្លាំងរបស់ខ្ញុំខ្លាំងស្មើមនុស្ស10នាក់ព្រោះតែដួងចិត្តរបស់ខ្ញុំល្អបរិសុទ្ធការស្មោះត្រង់គឺជាគោលការណ៍ដែលល្អបំផុតជានិច្ចទោះស្ថិតនៅក្នុងកលៈទេសៈដែលចិត្តមនុស្សផ្លាស់ប្ដូរក៏ដោយ5ការសាងកម្លាំងឡើងវិញអ្នកចាំបាច់ត្រូវរកពេលសម្រាប់ខ្លួនឯងដើម្បីបន្ធូរអារម្មណ៍នឹងធ្វើអ្វីដែលគេហៅថាសាកកម្លាំងឡើងវិញបើមិនដូច្នោះទេអ្នកនឹងអស់ក្តីរីករាយនឹងជីវិតជាក់ជាមិនខានយើងម្នាក់ៗសុទ្ធតែត្រូវការកន្លែងមួយដើម្បីសំងំខ្លួនកន្លែងណាក៏ដោយឲ្យតែអាចសម្រួលចិត្តវិញ្ញាណរបស់យើងឡើងវិញហើយកន្លែងបែបនេះមិនចាំបាច់ទាល់តែសួនផ្កាកុលាបកំពូលភ្នំឬក៏ឆ្នេរសមុទ្រនោះទេវាអាចជាបន្ទប់គេងឬបន្ទប់ទឹកក៏បានគឺគ្រាន់តែជាកន្លែងដែលយើងអាចនៅម្នាក់ឯងក្រៅពីកន្លែងសំងំលាក់ខ្លួននៅមានវិធីជាច្រើនទៀតដើម្បីសាកកម្លាំងឡើងវិញនិងដើម្បីពង្រឹងគណនីសន្សំរបស់អ្នកការហាត់ប្រាណក៏អាចជួយអ្នកបានដែរដូចជាដើរលំហែអារម្មណ៍រត់រាំវាយបាល់សាក់មើលភាពយន្តលេងតន្ត្រីគូគំនូរឬក៏ជជែកជាមួយមិត្តភ័ក្តិណាម្នាក់ដែលអាចលើកទឹកចិត្តអ្នកបានមានអ្នកផ្ដល់យោបល់ថាការសរសេររឿងរ៉ាវដាក់ក្នុងកូនសៀវភៅក៏អាចជួយដោះស្រាយបញ្ហារបស់ពួកគេបានដែរ6ការប្រើទេពកោសលរបស់ខ្លួនរកឲ្យឃើញនិងបន្តមកអភិវឌ្ឍនៅទេពកោសលរបស់អ្នកចូលស្វែងរកអ្វីដែលអ្នកចូលចិត្តធ្វើឬក៏អ្វីដែលអ្នកចាប់អារម្មណ៍ជាពិសេសហើយនេះអាចជាការដាក់សន្សំមួយដ៏ធំបំផុតក្នុងគណនីរបស់អ្នកឲ្យតែនិយាយពីទេពកុសលជាទូទៅហេតុអ្វីយើងតែងសម្ដៅទៅលើតែទេពកុសលខាងកីឡារំរែកឬក៏ការប្រឡងយកពានរង្វាន់ការពិតទេពកុសលមានច្រើនប្រភេទដូច្នេះចូលកុំកឹកចង្អៀតពេកយើងអាចប៉ិនប្រសពខាងអាន
ខាងសរសេរសៀវភៅឬខាងនិយាយជាដើមអ្នកអាចមានសមត្ថភាពខាងច្នៃប្រឌិតរៀនឆាប់យល់ឬក៏ជាមនុស្សដែលគេចូលចិត្តរាប់អានអ្នកអាចមានទេពកោសល្យខាងការរៀបចំខាងតន្ត្រីឬខាងការដឹកនាំមិនថាអ្នកមានទេពកោសល្យណាមួយក៏ដោយនេះមិនជាបញ្ហាអ្វីនោះទេពេលអ្នកធ្វើអ្វីដែលចូលចិត្តហើយត្រូវនឹងទេពកោសល្យរបស់អ្នកវាគឺពិតជាអស្ចារ្យខ្លាំងណាស់ព្រោះការបង្ហាញទេពកោសល្យគឺជាការចាក់បញ្ចាំងខ្លួនឯងឲ្យគេបានឃើញអញ្ចឹងដូចក្មេងស្រីម្នាក់បានបញ្ជាក់ថាទេពកោសល្យបានជួយអភិវឌ្ឍកម្លាំងចិត្តខ្ញុំថែមទៀតផងអ្នកប្រហែលជាសោយស្លាប់ហើយបើខ្ញុំប្រាប់ថាទេពកោសល្យរបស់ខ្ញុំនិងអ្វីដែលខ្ញុំស្រឡាញ់ពិតប្រាកដគឺរុក្ខជាតិតូចតូចវាមិនមែនជាប្រភេទដើមថ្នាំដែលគេយកមកជក់ទេខ្ញុំសំដៅលើដើមផ្កាតូចៗដែលដុះនៅគ្រប់ទីកន្លែងខ្ញុំតែងចាប់អារម្មណ៍លើពួកវានៅពេលអ្នកផ្សេងទៀតតែងតែចង់កាត់វាចោលដូច្នេះហើយខ្ញុំរើសវាឡើងហើយកិនវាឲ្យម៉ត់បន្ទាប់មកខ្ញុំប្រើវាទៅបង្កើតជារូបផ្កាបានប្រិសនីនឹងវត្ថុសិល្បៈដ៏ស្រស់ស្អាតផ្សេងផ្សេងទៀតខ្ញុំអាចធ្វើឲ្យមនុស្សកើតទុក្ខមួយចំនួនសប្បាយចិត្តដោយប្រើវត្ថុសិល្បៈទាំងនេះខ្ញុំត្រូវបានគេពឹងពាក់ជាញឹកញាប់ឲ្យជួយក្រងផ្កានិងជួយបង្រៀនពីរបៀបរក្សាទុកផ្កាកិននេះឲ្យបានយូរវាមិនត្រឹមធ្វើឲ្យខ្ញុំសប្បាយចិត្តប៉ុណ្ណោះទេតែវាធ្វើឲ្យខ្ញុំមានទំនុកចិត្តលើខ្លួនឯងថែមទៀតផងព្រោះដឹងថាខ្ញុំមានទេពកោសល្យពិសេសមួយដែលមនុស្សភាគច្រើនមើលរំលងប៉ុន្តែវាមិនមែនតែប៉ុណ្្នឹងទេវាក៏បានបង្រៀនខ្ញុំថាគ្រាន់តែរុក្ខជាតិតូចៗសោះមានប្រយោជន៍ច្រើនដល់ម្លឹងទៅហើយចុះតើនៅក្នុងខ្លួនមនុស្សមានប្រយោជន៍ច្រើនខ្លាំងប៉ុណ្ណាទៅវាធ្វើឲ្យខ្ញុំពូកែខាងពិនិត្យសង្កេតវាធ្វើឲ្យខ្ញុំពូកែខាងស្រាវជ្រាវហើយដែលតាមពិតទៅខ្ញុំគ្រាន់តែជាក្មេងស្រីធម្មតាម្នាក់ប៉ុណ្ណោះដូច្នេះសំឡាញ់បើអ្នកត្រូវការបំពន់កម្លាំងចិត្តចូលចាប់ផ្ដើមដាក់សន្សំបន្តិចម្ដងបន្តិចម្ដងទៅក្នុងកណៈនៃសន្សំរបស់អ្នកចាប់ពីពេលនេះតទៅអ្នកនឹងឃើញលទ្ធផលហុចឲ្យភ្លាមៗជាប្រចាំចូលស្វែងរកលំហាត់អនុវត្តលំហាត់នេះមានគ្រប់ភាគបន្ទាប់ពីមេរៀនក្នុងភាគនីមួយៗត្រូវបានចប់វានឹងផ្ដល់ការវឹកហាត់ភ្លាមៗនិងជាក់ស្ដែងតាមកម្រិតមេរៀនដែលអ្នកទៅដល់ខ្ញុំថាវរៈសូមអរគុណចំពោះវត្តមានរបស់អ្នកចូលចែករំលែកចំណេះដឹងនេះបើវាពិតជាមានសារៈប្រយោជន៍ដល់អ្នកនិងចិត្តសាស្ត្ររបស់អ្នកអ្វីគ្រប់យ៉ាងនឹងផ្លាស់ប្ដូរហើយការផ្លាស់ប្ដូរទាំងអស់កើតចេញពីគុណភាពគំនិតរបស់បុគ្គលម្នាក់ៗដោយចាប់ផ្ដើមពីរូបអ្នកក្នុងពេលនេះលំហាត់អនុវត្តជំហានកូនក្មេងភាគទី1ទី1ពេលឆ្លោះកញ្ចក់ចូលនិយាយភាសាវិជ្ជមាននឹងខ្លួនឯងទី2ថ្ងៃនេះចូលសម្ដែងការពេញចិត្តនឹងទស្សនៈយល់ឃើញរបស់អ្នកដទៃដោយនិយាយពាក្យដូចជា "Hê, ស្ដាប់មើលទៅដូចល្អតា?"ទី3ចូលគិតអំពីដែនកំណត់នៃផ្នត់គំនិតរបស់ខ្លួនឯងដូចជាការដែលចូលចិត្តគិតថាខ្ញុំជាមនុស្សមិនសូវគេរាប់អានឥឡូវថ្ងៃនេះចូលធ្វើអ្វីមួយយ៉ាងដើម្បីប្រឆាំងនឹងផ្នត់គំនិតនេះទី4ចូលគិតអំពីមនុស្សជាទីស្រឡាញ់ឬមិត្តណាម្នាក់ដែលបង្ហាញនូវអត្តចរិតល្អបន្ទាប់មកចូលគិតអំពីមូលហេតុដែលធ្វើឲ្យគេមានអកប្បកិរិយាបែបនេះទី5បើអ្នកទំនេរគ្មានអ្វីធ្វើតើអ្វីដែលចូលមកគ្រប់គ្រងអារម្មណ៍របស់អ្នកចូលចងចាំថាអ្វីក៏ដោយឲ្យតែសំខាន់បំផុតសម្រាប់អ្នកគឺคล้ายទៅជាផ្នត់គំនិតរបស់អ្នកហើយឬហៅម្យ៉ាងទៀតថាជាស្នូលនៃជីវិតរបស់អ្នកត
ើអ្វីដែលស្រូបយកពេលវេលានិងធម្មពលរបស់អ្នកទី6ចូលធ្វើទៅកាន់អ្នកដតីឲ្យដូចអ្វីដែលអ្នកចង់ឲ្យអ្នកដតីធ្វើមកកាន់អ្នកចូលកុំឆើឆាវស្ដីបន្ទោសដោយសារមហោមនៅសល់តិចឬនិយាយដើមនោះណាម្នាក់បើអ្នកចង់ឲ្យគេប្រព្រឹត្តល្អមកកាន់អ្នកវិញទី7ពេលណាមួយចូលរកកន្លែងស្ងាត់ហើយគិតពិចារណាអំពីរបស់ដែលសំខាន់ជាងគេក្នុងជីវិតរបស់អ្នកទី8ចូលយកចិត្តទុកដាក់នៅទំនុកភ្លេងនៃចម្រៀងដែលអ្នកស្ដាប់ជាញឹកញាប់ជាងគេបន្ទាប់មកថ្លឹងថ្លែងថាតើវាស្របទៅនឹងច្បាប់សកលដែលអ្នកកំពុងតែប្រតិបត្តិដែរឬទេទី9នៅពេលអ្នកកំពុងធ្វើកិច្ចការផ្ទះឬការងារនៅក្រុមហ៊ុនចូលសាកល្បងប្រតិបត្តិតាមច្បាប់សកលមួយឈ្មោះថាការខំប្រឹងធ្វើការដោយធ្វើការឲ្យអស់លើសពីអ្វីដែលគេដាក់ឲ្យអ្នកធ្វើទី10លើកក្រោយនៅពេលដែលអ្នកស្ថិតក្នុងកលៈទេសៈតឹងតែងហើយមិនដឹងថាត្រូវធ្វើដោយម្តេចចូលសួរខ្លួនឯងថាតើច្បាប់សកលមួយណាដែលខ្ញុំត្រូវអនុវត្តក្នុងស្ថានភាពនេះឧទាហរណ៍ដូចជាស្មោះត្រង់សេចក្តីស្រឡាញ់សុចរិតសេចក្តីព្យាយាមអត់ធ្មត់បន្ទាប់មកត្រូវអនុវត្តតាមច្បាប់សកលនោះដោយគ្មានចិត្តរារែកឲ្យសោះលំហាត់អនុវត្តភាគទី2ចូលរក្សាពាក្យសន្យារបស់ខ្លួន1ចូលក្រោកពីគេងតាមការកំណត់ឲ្យបាន3ថ្ងៃជាប់គ្នា2រកការងារស្រួលដែលត្រូវធ្វើនៅថ្ងៃនេះដូចជាបោកសម្លៀកបំពាក់ឬអានសៀវភៅចូលកំណត់ម៉ោងដែលត្រូវធ្វើនិងរក្សាពាក្យសន្យានេះដោយចាប់ផ្ដើមធ្វើវាឲ្យបានចូលធ្វើរឿងល្អទោះតិចតួចក៏ដោយ3ចូលធ្វើអំពើល្អមួយនៅថ្ងៃនេះដោយមិនចាំបាច់ចេញមុខដូចជាការសរសេរសម្បទថ្លែងអំណរគុណយកសម្រាមទៅចាក់ចោលឬរៀបចំកន្លែងគេងឲ្យនរណាម្នាក់ចូលប្រើទេពកោសលរបស់ខ្លួន5សរសេរពីទេពកោសលដែលអ្នកត្រូវការអភិវឌ្ឍសម្រាប់ឆ្នាំនេះហើយត្រូវសរសេរឲ្យបានពិស្ដានៅជំហានដើម្បីសម្រេចវាឲ្យបានដូចជាផ្ដើមសរសេរនៅទេពកោសលដែលអ្នកចង់អភិវឌ្ឍក្នុងឆ្នាំនេះបន្ទាប់មកសរសេរអំពីវិធីដើម្បីសម្រេចវា6សរសេរទេពកោសលរបស់អ្នកដតីដែលធ្វើឲ្យអ្នកស្ងើចសរសើរសរសេរឈ្មោះបុគ្គលនោះនិងទេពកោសលរបស់គាត់ចូលទន់ភ្លន់ចំពោះខ្លួនឯង7ចូលពិនិត្យមើលចំណុចណាមួយក្នុងជីវិតដែលធ្វើឲ្យអ្នកមានអារម្មណ៍ថាខ្លួនឯងអន់ជាងគេបន្ទាប់មកដកដង្ហើមចូលឲ្យជ្រៅហើយប្រាប់ខ្លួនឯងថាវាមិនទាន់ដល់ពេលអវសានរបស់ពិភពលោកឯណា8ចូលព្យាយាមមើលមកខ្លួនឯងក្នុងផ្លូវវិជ្ជមានឲ្យបានពេញមួយថ្ងៃគ្រប់ខណៈដែលអ្នកបន្ទាបបន្ថោខ្លួនឯងត្រូវផ្លាស់ប្ដូរមកគិតបែបវិជ្ជមានភ្លាមហើយធ្វើវាឲ្យបាន3ដងចូលសាកកម្លាំងឡើងវិញ9ចូលរកមើលសកម្មភាពសប្បាយៗណាដែលអាចលើកធម្មពលចិត្តរបស់អ្នកឡើងវិញហើយត្រូវធ្វើវាឲ្យបានក្នុងថ្ងៃនេះតែម្ដងឧទាហរណ៍បើកចម្រៀងនិងរាំឲ្យអស់ដៃ11ពេលក្រោយបើឪពុកម្ដាយអ្នកសួរថាឯងកំពុងធ្វើអីចូលប្រាប់គាត់ឲ្យបានក្បោះក្បាយមិនត្រូវនិយាយលាក់បាំងឬមានបំណងកុហកគាត់ឡើយ12ចូលព្យាយាមកុំនិយាយបំផោងឬបញ្ចេញបញ្ចូលបន្ថែម